បាទជួរខ្លាំងមែនចែកកាដែលលបីរឿងបោកកូនតុងទីនឥឡូវនេះបោកទាំងមេតាវីខ្លួនឯងទៀតព្រោះរឿងមួយនេះមរាយហើយនៅពេលដែលដឹងទៅកាន់តែភញផ្អល់អ្នកនាងអឿនមូលីកាដែលត្រូវបានគេស្គាល់ថាជាមេតុងទីនលបីឈ្មោះលបីថាលុយវលលៀនដេកលឬលុយនិងយកលុយធ្វើជាភួយដំដប់កៃលឬលុយនៅពេលកន្លងតើនេះឥឡូវនេះត្រូវបាន ពុះចែកនៅរឿងភញផ្អល់បន្តបន្តក្រោយពេលដែលបោកកូនតុងទីនមិនអស់ចិត្តឥឡូវនេះមានទាំងមេធាវីថែមទៀតការបោកទាំងមេធាវីនេះត្រូវបានចេញលិខិតមួយច្បាប់បង្កឲ្យមានការចាប់អារម្មណ៍ស្ទើរតែនឹកសមាន់មិនដលនៅពេលកន្លងតើពុកម៉ែបងប្អូនប្រកាសជាបានជួយဖြေរឿងរាយអ្នកនាងអឿនមូលីកា ដែលត្រូវបានគេស្គាល់ថាជាអ្នកលួចអនឡាញល្បីឈ្មោះនិងទទួលបាននឹងការចាប់រំងនិងគ្រប់ត្រូលខ្លាំងឥឡូវនេះកំពុងតែល្បីមួយវគ្គទៀតហើយគឺល្បីបោកកូនតុងទីនជាពិសេសធ្វើឲ្យកូនតុងទីនជាច្រើនហ្នឹងឯងបានត្រឹមតែទឹកផ្នែកជូតក្បាលចង្កងនិងមិនត្រឹមតាប៉ុណ្ណេះហ្វេនហ្វេនមួយចំនួននឹងជាពិសេសអ្នកគ្រប់ត្រូលនាងហា3ដូចជាមិនជឿហ្មងបាននិយាយទៅលុយរាប់លានដុល្លារ មិនដែលថាឲ្យកូនចុងទីនពេញពេញឲ្យគេបោកទៅទេស្របពេលដែលកូនកូនទាំងអស់សុទ្ធតែដឹងហើយថាគឺមានការបងរំលោះនិងមានន័យថាយកពីលុយកូនកូននឹងឲ្យកូនកូនដដែលនឹងដើមมันបានបានតែការបន្តិចបន្តួចហើយក៏អាក់ខានបងទៅវិញនោះដូចចំណុចកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត ការណេនាងមូលីកាកំពុងតែក្លាយជាប្រធានបទយ៉ាងក្តៅគគុកលបីបោកកូនចៅហើយឥឡូវនេះលេងមេធាវីខ្លួនឯងទៀតកាលពីពេលថ្មីៗនេះអ្នកនាងមូលីកាដែលជាមេតុងទីនលបីឈ្មោះប្រចាំស្រុកខ្មែរត្រូវបានក្រុមមេធាវីតាមការពីតាមផ្លូវច្បាប់ផ្ទាល់ខ្លួនរបស់អ្នកនាងចែងនិខិតបញ្ជាក់ច្បាស់ច្បាស់ថាការពីតាមច្បាប់ជាបន្តទៀតដោយអះអាងថា អ <N67> <N67> ្នកនាងមូលីកាខខានបានបានបងថ្លៃសេវាឲ្យគេនឹងមហាជនច្បាស់ជាបានជ្រាបហើយជាមួយនឹងមេតុងទីននិងអ្នកនាងមូលីកាដែលអ្នកនាងទៅតែប្រកាសខ្សែធនដោយសារតែតុងទីនកាលពីប៉ុន្មានពេលថ្មីនេះបានប្រកាសជាសាធារណៈថានាងបានកូនចៅបោកដែរប៉ុន្តែនៅក្នុងថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022នេះមានរឿងរ៉ាវដ៏ភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំង ក្រោយពេលដែលក្រុមហ៊ុនមេតេវីឈ្មោះថា HN S. កេះដង្ហែជាក្រុមមេតេវីផ្ទាល់ខ្លួនរបស់អ្នកអ្នកអឿនមូលីកាបានប្រកាសចាញ់លិខិតជាសាធិរណៈដោយបានបញ្ចប់ការការពៀរផ្លូវច្បាប់ដល់មេតេវីតុងទីននិងអនឡាញមូលីកាដោយមានការខកខានមិនបានបងខ្ល័យសេវាឲ្យគេនៅក្នុងលិខិតនឹងសារនោះបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាដោយសារតែក្រុមហ៊ុន NK Molika BUT Trading ដែល call TD បានខកខាននៅក្នុងការបងសេវាឲ្យមេតិវីចំនួន1ខែគឺខែវិច្ឆិកាដូច្នេះក្រុមមេតិវីយើងខ្ញុំបានសម្រេចបញ្ចប់កិច្ចសហការការពីផ្លូវច្បាប់ទាំងស្រុងជូនក្រុមហ៊ុន NK Molika BUT Trading នៅក្នុងនោះផងដែរចាប់ពីថ្ងៃជូនដំណឹងនេះតទៅនេះមិនបងទៅតាមការបញ្ជារបស់មេតិវី មានន័យថាមូលីកាបោកទាំងមេធាវីទៀតពុកម៉ែបងប្អូនវាពិតជារឿងមួយគួរឲ្យហួសចិត្តបំផុតដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like